ថ្នាក់ដឹកនាំបានកោតសរសើរចំពោះវឌ្ឍនភាពសំខាន់សំខាន់និងលទ្ធផលវិជ្ជមានជាច្រើនក្រុមសសរស្ដំសហគមន៍អាស៊ានទាំងបីនិងបានអះអាងសារជាថ្មីពីការប្រាជ្ញាចិត្តរបស់ខ្លួនក្នុងការលើកកម្ពស់ភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយអាស៊ានចិនដែលមានអត្តន័យខ្លឹមសារនិងផ្ដល់ផលប្រយោជន៍ទៅវិញទៅមក កិច្ចប្រជុំក៏បានអនុម័តសេចក្តីប្រកាសរួមអាស៊ានចិនស្តីពីកិច្ចសហប្រតិបត្តិការលើទស្សនវិស័យអាស៊ានស្តីពីឥណ្ឌូ-ប៉ាស៊ីហ្វិកជាមួយនឹងទស្សនៈរួមក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មបន្ថែមទៀតអាស៊ាននិងចិនបានជំរុញឲ្យពន្លឿនកិច្ចពិភាក្សាលើការដំឡើងកម្រិតកិច្ចព្រមព្រៀងស្តីពីពាណិជ្ជកម្មសេរីអាស៊ានចិនដែលចង្អុលបង្ហាញពីការប្រាជ្ញាចិត្តចំពោះបរិយាស្ថានសេដ្
សហធម្មពលរវាងកិច្ចព្រមព្រៀងស្តីពីពាណិជ្ជកម្មសេរីអាស៊ានចិន 3.0 និងភាពជាដៃគូសេដ្ឋកិច្ចតំបន់គ្រប់ជ្រុងជ្រោយដែលជាកាតាលីករជំរុញឲ្យទំនាក់ទំនងពាណិជ្ជកម្មឈានទៅដល់កម្រិតខ្ពស់ថ្មីទៀតសម្តេចធិបតីនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ពីទូនីតិដ៏សំខាន់នៃគំនិតព្រួយបដាមខ្សែក្រវ៉ាត់និងផ្លូវនៅក្នុងការអភិវឌ្ឍគម្រោងនានាដែលមានគុណភាពខ្ពស់ជាច្រើនជាពិសេសផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុសម្តេចធិបតីនាយករដ្ឋមន្ត្រីបានសង្កត់ធ្ងន់ពីសារៈសំខាន់នៃការអនុវត្តសេចក្តីថ្លែងការណ៍រួមអាស៊ានចិនស្តីពីកិច្ចសហប្រតិបត្តិការទេសចរថ្នាក់ដឹកនាំក៏បានឯកភាពកំណត់យកឆ្នាំ2024ជាឆ្នាំនៃការផ្លាស់ប្តូររវាងប្រជាជននិងប្រជាជនដើម្បីជំរុញអន្តរកម្មឲ្យបានកាន់តែប្រសើរឡើងរវាងភាគីទាំងពីរនិងបានទន្ទឹងរង់ចាំការលើកកម្ពស់វិធានការកិច្ចសហប្រតិបត្តិការថ្មីៗនិងការបើកឲ្យមានការធ្វើដំណើរឡើងវិញជាបណ្ដាបណ្ដាកិច្ចប្រជុំកម្ពុជាអាស៊ានសាធារណរដ្ឋកូរ៉េលើកទី24ថ្នាក់ដឹកនាំបានអះអាងសារជាថ្មីអំពីការបដិញ្ញាចិត្តរបស់ខ្លួនដើម្បីពង្រឹងភាពជាដៃគូយុទ្ធសាស្ត្រអាស៊ានសាធារណរដ្ឋកូរ៉េបន្ថែមទៀតអាស៊ានបានស្វាគមន៍គំនិតព្រួយបដាមសាមគ្គីភាពសាធារណរដ្ឋកូរ៉េអាស៊ាននិងបានទន្ទឹងរង់ចាំការអនុវត្តពេញលេញនៃខ្សែបន្ទាត់ស្នូលទាំង8នៃកិច្ចខិតខំប្រឹងប្រែងសម្រាប់ផលប្រយោជន៍ទៅវិញទៅមកក៏ដូចជាយុទ្ធសាស្ត្រ Indo-Pacific របស់សាធារណរដ្ឋកូរ៉េដែលរិះរោបការពង្រឹងការបំពេញបន្ថែមជាមួយនឹងគោលបំណងនិងគោលការណ៍របស់ទស្សនវិស័យអាស៊ានស្ដីពី Indo-Pacific សម្តេចធិបតីនាយករដ្ឋមន្ត្រីបានគូបញ្ជាក់អំពីភាពចាំបាច់ក្នុងការអនុវត្តពេញលេញនិងប្រកបដោយប្រសិទ្ធភាពនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ានសាធារណរដ្ឋកូរ៉េនិងកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចតំបន់គ្រប់ជ្រុងជ្រោយដែលនឹងពង្រឹងសេដ្ឋកិច្ចក្នុងតំបន់និងធ្វើឲ្យប្រសើរឡើងនូវសុខមាលភាពរបស់តំបន់ទាំងពីរសម្តេចធិបតីនាយករដ្ឋមន្ត្រីក៏បានសម្ដែងការកោតសរសើរចំពោះការគាំទ្ររបស់សាធារណរដ្ឋកូរ៉េផងដែរសម្រាប់ការអភិវឌ្ឍប្រព័ន្ធអេកូឡូស៊ីធុរកិច្ចថ្មីនិងការផ្ទេរចំណេះដឹងនិងបច្ចេកវិទ្យាឈានមុខទៅដល់ធុរកិច្ចអាស៊ានកិច្ចប្រជុំកម្ពុជាអាស៊ានជប៉ុនលើកទី26អាស៊ាននិងជប៉ុនបានឯកភាពគ្នាបង្កើតភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដែលមានខ្លឹមសាររឹងមាំមានអត្ថន័យនិងផ្តល់ផលប្រយោជន៍ទៅវិញទៅមកតាមរយៈការអនុម័តសេចក្តីប្រកាសរួមស្តីពីការបង្កើតភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយអាស៊ានជប៉ុនកិច្ចប្រជុំបានគូបញ្ជាក់ពីតម្រូវការក្នុងការធ្វើឲ្យស៊ីជម្រៅនិងពង្រឹងពាណិជ្ជកម្មនិងវិនិយោគបន្ថែមទៀតរួមមានតាមរយៈការអនុវត្តកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចតំបន់គ្រប់ជ្រុងជ្រោយនិងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយអាស៊ានជប៉ុនថ្នាក់ដឹកនាំអាស៊ានក៏បានបង្ហាញពីការកោតសរសើរចំពោះការបន្តគាំទ្ររបស់ជប៉ុននៅក្នុងការដោះស្រាយបញ្ហាមនុស្សធម៌នៃគ្រាប់មីនកប់ក្នុងដីនិងកាកសំណល់ជាតិផ្ទុះពីសង្គ្រាមនៅក្នុងតំបន់រួមមានតាមរយៈនៃការគាំទ្រដល់ការកសាងសមត្ថភាពនិងកិច្ចការរបស់មជ្ឈមណ្ឌលសកម្មភាពមីនក្នុងតំបន់អាស៊ាន AOMEC ដែលមានទីស្នាក់ការនៅរាជធានីភ្នំពេញ
សម្ដេចធិបតីបានលើកទឹកចិត្តឲ្យមានការប្រើប្រាស់ពិធីសាទី1ដើម្បីធ្វើវិសោធនកម្មភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយអាស៊ានជប៉ុនឲ្យបានពេញលេញដើម្បីបង្កើនប្រតិកម្មផ្នែកសេវាកម្មការផ្លាស់ទីរបស់ប្រជាជននិងវិនិយោគប្រកបដោយប្រសិទ្ធភាពរវាងអាស៊ាននិងជប៉ុនI'm going to go to the next slide.